ប្រតិកម្មស្កល់ទោសនិងកំហឹងបានចេញជាបន្តបន្ទាប់រហូតដល់ព្រឹកថ្ងៃប្រហ័សនេះបន្ទាប់ពីមានការវាយប្រហារដោយជនប្រដាប់អាវុធមួយក្រុមទៅលើសារមន្ទីរបាក់ដូដែលស្ថិតនៅក្បែររដ្ឋសភាប្រទេសទុយនេស៊ីកាលពីថ្ងៃពុធម្សិលមិញតាមការស៊ើបអង្កេតបានបង្ហាញនៅព្រឹកនេះថាអ្នកទេសចរបរទេសចំនួន15នាក់ដែលស្លាប់នៅក្នុងការវាយប្រហារនោះរួមមាន5នាក់ជាជនជាតិជប៉ុន4នាក់ជាជនជាតិអូស្ត្រាលីបារាំងប៉ូឡូញនិងអេស្
ដោយក្នុងនោះក៏រួមមានទាំងពលរដ្ឋបារាំងអាហ្វ្រិកខាងត្បូងប៉ូឡូនអ៊ីតាលីនិងជប៉ុនរដ្ឋាភិបាលកូឡុំប៊ីបានបង្ហាញក្តីសង្វេគថាពលរដ្ឋកូឡុំប៊ីពីរនាក់ដែលត្រូវសម្លាប់នោះគឺជាម្ដាយនិងកូនហើយពួកគេទៅទួយនីស៊ីសម្រាប់ដំណើរកំសាន្តជាលក្ខណៈគ្រួសារចារាងក៏ដោយស្វាមីរបស់គ្រួសារនេះបានរួចរស់ជីវិតពីការពីរប្រហារ អ្នករួចរស់ជីវិតជនជាតិជប៉ុនម្នាក់បានប្រឹងនិយាយថានាងត្រូវបានក្រុមភេរវៈជនបាញ់ត្រូវជៀកដៃនិងកហើយម្ដាយរបស់នាងក៏ត្រូវភេរវៈជនបាញ់ត្រូវកផងដែរដោយគាត់មិនអាចកម្រើកបានទេពេលប៉ូលីសចូលទៅអន្តរាគមន៍អ្នកដែលរួចរស់ជីវិតភាគច្រើនសុទ្ធតែស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរហើយពួកគេបាននិយាយថាការបៀតប្រហារនេះគឺគួរឲ្យរន្ធត់បំផុត ប្រធានាធិបតីទុយនីស៊ីបាននិយាយដោយរងមាំខណៈបានចុះទៅពិនិត្យជនរងគ្រោះក្នុងមន្ទីរពេទ្យទុយនីស៊ីថាខ្ញុំចង់ឲ្យប្រជាជនទុយនីស៊ីយល់ថាពួកយើងកំពុងតែមានសង្គ្រាមជាមួយនឹងអំពើភេរវៈនិយមហើយអំពើសាហាវជនក្នុងនេះមិនអាចបំភ័យពួកយើងឲ្យដកថយនោះទេពួកយើងនឹងប្រយុទ្ធរហូតដល់ដង្ហើមចុងក្រោយ ក៏ជំរាបជូនថាពីដំបងឡើយភេរវៈជនបីនាក់ស្លៀកឯកសណ្ឋានយោធាក្រុងនឹងចូលវាយប្រហារនៅក្នុងរដ្ឋសភាដែលក្រុមតំណាងរាស្ត្រកំពុងប្រជុំតែដោយមិនអាចសម្រេចផែនការនោះបានពួកភេរវៈជនក៏បែរជាទៅបាញ់ប្រហារនៅលើរថយន្តក្រុងមួយដែលកំពុងដាក់អ្នកទេសចរបរទេសឲ្យចូលទៅទស្សនាសារមន្ទីរបាក់ដូដែលស្ថិតនៅក្បែរមន្ទីររដ្ឋសភាជាតិវិញក្រៅការវាយប្រហារដោយក្រុមប្រដាប់អាវុធកម្លាំងប៉ូលីសបានសម្រេចធ្វើអន្តរាគមន៍ដ
ទេសចរបរទេសយ៉ាងច្រើនជាលើកទី 2 ហើយនៅទូនីស៊ីបន្ទាប់ពីភេរវកម្មអត្តឃាតប្រឆាំងទៅនឹងវិហារជនជាតិជីវិតនៅទីប្រជុំកោះជើបាក្នុងខែមេសាឆ្នាំ 2007 ដែលបានបណ្ដាលឲ្យស្លាប់មនុស្ស 21នាក់ភាគច្រើនជាជនជាតិអាល្លឺម៉ង់ឬបារាំងរដ្ឋអំណាចទូនីស៊ីកំពុងធ្វើការស៊ើបអង្កេតលើការវាយប្រហារសារមន្ទីរបាក់ដូនៅពេលនេះ